បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រទេសសូដានីប្រទេសសូដានីដែលមានឈ្មោះជាផ្លូវការថាព្រះរាជាណាចក្រហាសេមីតសូដានីគឺជាប្រទេសមួយស្ថិតនៅតំបន់អាស៊ីខាងលិចសូដានីមានទីតាំងភូមិសាស្ត្រស្ថិតនៅច្រាំងខាងលិចនៃទន្លេសូដានីក្នុងតំបន់លេវ៉ាន់ដែលជាចំណុចប្រសព្វរវាងទ្វីបអឺរ៉ុបអាស៊ីនិងអាហ្វ្រិកសូដានីមានផ្ទៃដីសរុប 89,342 គីឡូម៉ែត្រការ៉េដែលមានចំនួនប្រជាជនសរុប 11,552,876 នាក់ហើយមានដង់ស៊ីតេប្រជាជន130នាក់ក្នុង1គីឡូម៉ែត្រការ៉េសូដានីមានព្រំប្រទល់ជាប់ប្រទេសសេរីអ៊ីរ៉ាក់អ៊ីស្រាអែលអារ៉ាប៊ីសាអូឌីតនិងតំបន់វេសបែងនៃរដ្ឋប៉ាឡេស្ទីនសមុទ្រមរណៈមានទីតាំងនៅតាមបណ្ដោយព្រំដែនភាគខាងលិចនៃប្រទេសនេះហើយវាក៏មានឆ្នេរសមុទ្រប្រវែង26គីឡូម៉ែត្រជាប់នឹងសមុទ្រកាហបនៅភាគនិរតីបំផុតផងដែរទីក្រុងអាម៉ាន់គឺជារាជធានីនិងជាទីក្រុងធំបំផុតប្រចាំប្រទេសហើយជាមជ្ឈមណ្ឌលសេដ្ឋកិច្ចនយោបាយនិងវប្បធម៌ដ៏សំខាន់សម្រាប់ប្រជាជាតិសូដានីទាំងមូលនៅក្នុងប្រវត្តិសាស្ត្រប្រទេសសូដានីមានអរិយធម៌ច្រើនព្រមទាំងបញ្ចូលទៅក្នុងអរិយធម៌បុរាណសូដានីធ្លាប់ជាផ្នែកមួយនៃអេស៊ីបផារ៉ូនិកដែលជាម្ចាស់ស្រុកអរិយធម៌ខាងបុរាណវត្ថុវិជាដែលសល់នៅប៊ីត្រានិងមានស្នាមវប្បធម៌ដែលមកពីលោកខាងលិចនៅសតវត្សទី17ប្រទេសនេះបានស្ថិតនៅក្រោមវប្បធម៌របស់ពួកមូស្លីមនិងពួកអារ៉ាប់ក្រោមការគ្រប់គ្រងរបស់ចក្រភពអង់គ្លេសហាសមីតព្រះរាជាណាចក្រសូដានីជាប្រទេសអនុវត្តប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញដែលនាយករដ្ឋមន្ត្រីជាអ្នកកាន់អំណាចនៅក្នុងរជ្ជកាលព្រះមហាក្សត្រទ្រង់ជាអ្នកកាន់អំណាចនិងជាមេទ័ពដែលមានអ្នកប្រតិបត្តិនិងជារដ្ឋមន្ត្រីដំបូងដែលកាន់អំណាចនិងអនុម័តសភាឬជាគណៈនាយករដ្ឋមន្ត្រីជាចំណេះដឹងខ្លះៗដែលនិយាយអំពីប្រទេសសូដានី